សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកពីវិធីធ្វើនំរ៉ូទីស្រួយនំនេះគឺគេយកទៅបំពងឲ្យស្រួយរួចហើយគេយកមកលាបទឹកស្ករសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមចុច Subscribe និងចុចរូបកណ្ដឹងដើម្បីបានទទួលវីដេអូបន្ទាប់ទៀតជាដំបូងយើងត្រូវលាយពងមាន់ស្ករសអំបិលប្រេងឆានិងទឹកកំបោរកូរចូលគ្នាហើយទឹកកំបោរនោះគឺយើងយកទឹក1លីត្រលាយជាមួយនឹងកំបោរកន្លះស្លាបព្រាបាយកូរចូលគ្នាឲ្យរលាយរួចហើយយើងទុកមួយយប់បន្ទាប់ពីទុកបានមួយយប់ហើយយើងយកវាមកចាក់យកតែទឹកថ្លាៗនៅខាងលើបានហើយបើយើងអត់មានកំបោរទេយើងអាចជំនួសដោយទឹកត្រជាក់ក៏បានគឺទឹកដែលក្លាសេឲ្យត្រជាក់បន្ទាប់មកចាក់ម្សៅចូលរួចច្របល់ចូលគ្នាឲ្យសព្វបន្ទាប់ពីច្របល់ម្សៅចូលគ្នាហើយយើងត្រូវច្របាច់ម្សៅប្រហែលជា4ទៅ5នាទីហើយនៅពេលដែលម្សៅរាងស្អិតយើងអាចបន្ថែមម្សៅបានបន្ទាប់ពីច្របាច់ម្សៅហើយយើងត្រូវគ្របវាទុករយៈពេល30នាទីបន្ទាប់មកទៀតយើងត្រូវលាយម្សៅជាមួយនឹងប្រេងរួចច្របល់ចូលគ្នាបន្ទាប់ពីទុកម្សៅបាន30នាទីយើងយកវាមកកាត់ជា2ឬក៏ជា3ទៅកុំឲ្យវាធំពេកហើយបន្ទាប់មកកិនវាឲ្យសំប៉ែតហើយស្ដើងបន្ទាប់ពីកិនម្សៅបានស្ដើងហើយយើងយកម្សៅដែលយើងលាយជាមួយប្រេងហ្នឹងពាក់កណ្ដាលយកមកលាបពីលើម្សៅដែលយើងបានកិនរួចហើយយើងវាសវាឲ្យពេញហ្នឹងបន្ទាប់មកទៀតយើងត្រូវមូលម្សៅឡើងលើនៅពេលដែលមូលម្សៅរួចហើយយើងយកដៃច្បិចមុខវាបន្តិចទៅដើម្បីកុំឲ្យវារលារួចហើយកាត់ម្សៅជាដុំតូចៗបន្ទាប់មកយកម្សៅមួយដុំមកសង្កត់ហើយកិនវាឲ្យសំប៉ែតហើយស្ដើងយកម្សៅដែលយើងកិនរួចនេះយកទៅដាក់ចៀនទៅក្នុងប្រេងដែលក្តៅហើយយើងចៀនរហូតទាល់តែឡើងក្រហមចាក់ស្ករលាយជាមួយនឹងអំបិលហើយនឹងទឹកកូរចូលគ្នារួចហើយដាំឲ្យពុះ ប
បន្ទាប់ពីទឹកពុះហើយដាក់ប៊ឺចូលរួចកូរឲ្យរលាយប៊ឺហើយយើងបិទភ្លើងនៅពេលដែលយើងដាក់ប៊ឺក៏បានឬក៏ចាំពេលដែលប៊ឺរលាយអស់ចាំយើងបិទភ្លើងក៏បានហើយបន្ទាប់ពីកូរប៊ឺរលាយអស់ហើយយើងចាក់ស្លឹកខ្ទឹមចូលលាបទឹកស្ករទៅលើនំតែកុំលាបច្រើនពេកព្រោះបើលាបច្រើនពេកអាចធ្វើឲ្យនំនឹងលែងស្រួយហើយបើបងប្អូនអត់ចូលចិត្តប៊ឺនិងស្លឹកខ្ទឹមមិនបាច់ដាក់ក៏បាននំរបស់យើងបានរួចរាល់សង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូនេះសូមអរគុណ